ខែតិចឡើងចង់រួញប៉ុណ្ណឹងហើយមានអ្នកមានអារម្មណ៍ចង់មកដើរច្រៀងទៀតលោកហើយអ្នកខ្លះមកឈរអ្នកខ្លះមកអង្គុយហាខ្យល់ហាថ្ងៃមើលទៅមនុស្សម្នាលង្កកកុញប្រហែលរដូវចូលឆ្នាំហ្នឹងណាហើយមកនៅដល់កណ្ដាលសួនប៉ុណ្ណឹងហើយមានអ្នកតាមមកលក់ដល់នេះទៀតណានិយាយពីអ្នកឈរតម្រង់ជួរនោះឡើងដល់ហើយឃ្លានមុំមុំលេងចង់ឃ្លានអូនយូគីនឹងឯងគេថាគេឃ្លានហើយមើលអ្នកឈរតម្រង់ជួរចោះលោកព្រះម៉ែប្រាប់ថាកំតាន់ឃ្លានអីកូនលើកឃ្លានទៅពេលក្រោយទៅព្រោះមើលទៅពេលវេលាដូចមិនស័ក្តិសមទេហើយកន្លែងណាក៏ដូចកន្លែងណាដែរទាំងមនុស្សទាំងសត្វនឹងឈរតម្រង់ជួរចាំទិញនេះមើលទៅមកហេវអីចំពេលគ្នាល្អម្ល៉េះតើមិនទេអញ្ចឹងយើងដើរមើលគេបន្តមកមើលគេប្រគំភ្លេងកំដរនៅក្នុងសួនវិញ មានមនុស្សច្រើននៅឈរមើលអ្នកខ្លះអង្គុយអ្នកខ្លះឈរទៅប្រហែលយើងសម័យទៅមើលល្ខោនណោះ មានអ្នកខ្លះក្រាការ៉ុងក្រាកាតេអង្គុយដូចសម័យយើងទៅមើលល្ខោនមែន ហើយពេលគេលេងភ្លេងចប់មួយបត់មួយបត់គេឈរទះដៃលើកទឹកចិត្តឲ្យឈរទះដៃឲ្យរហូតអញ្ចឹងគេនាំគ្នាទះដៃលើកទឹកចិត្តឲ្យនឹងរហូតតអ្នកប្រគំតន្ត្រីនឹងគេចាប់ផ្ដើមលេងបទថ្មីបានគេឈប់ទះគេនាំគ្នាអង្គុយឬក៏ឈរផ្ចង់ស្ដាប់តាមបែបរៀងៗខ្លួនអញ្ចឹងទៅ ហើយខាងនេះប៉ាយរូបភាពទាំងមូលនៅក្នុងសួនគេហ្នឹងណារូបភាពមួយជ្រុងមួយជ្រុងនៅក្នុងសួនហ្នឹងគេដាក់មួយប៉ាយមួយប៉ាយអញ្ចឹងទៅអញ្ចឹងចង់ដឹងអីយើងអាចដើរមើលហើយគេដាក់ផ្ដួលហ្នឹងដោយសារតែថ្ងៃហ្នឹងខ្យល់ខ្លាំងពេកអញ្ចឹងគេផ្ដួលអញ្ចឹងទៅហើយឃើញមានមនុស្សច្រើនអញ្ចឹងមិនមែនថ្ងៃបុណ្យថ្ងៃទៀនទេអ្នកដែលតំណេតំណេអ្នកសម្រាប់ពីការងារអីគេនាំគ្នាមកដើរលេងលំហែខួរក្បាលអញ្ចឹងណាហើយមកផ្នែកខាងមនុស្សក៏ខាងដោយមនុស្សទៅបើមានអ្នកយកសត្វចិញ្ចឹមមកតាមដូចជាសត្វឆ្កែអាចយកមកប្រឡែងលេងនៅខាងនេះថាអីតែមនុស្សត្រូវការមិត្តភ័ក្តិត្រូវការគ្នាកំដរលេងសត្វហ្នឹងក៏វាត្រូវការគ្នាមកលេងជាមួយដែរអញ្ចឹងហើយម្ចាស់គេគេយល់អារម្មណ៍គេយកមកប្រឡែងឲ្យលេងជាមួយនឹងសត្វគ្នាវាអញ្ចឹងទៅខុសប្លែកតែពីគូព្រមប្រឡែងសត្វចិញ្ចឹមនឹងសោះគ្មានឲ្យប្រឡែងពីដៃទេដើរអោកសោបរហូតបើនិយាយពីពេលសុំថតគេម្ដងម្ដងតចាចាចៃគេចាប់ប្រវែមកអញ្ចឹងអត់បានបើមិនអញ្ចឹងទេប្រូចបាត់ទៀតហើយហើយក្នុងសួនគេផ្កាក៏មានដាំស្លឹកគ្រៃក៏ឃើញមានដាំទៀតឥឡូវឆ្វាក់ឃើញតែដើមស្លឹកគ្រៃហ្មងខ្វាក៏ឃើញគេដាំបានល្អបើនៅផ្សារមានលក់ថ្លៃទៀតណាមកគោលប្រវែងមួយចាអាមមួយចាអាមជាងអីហ្នឹង100យេនហើយលើកមុនហ្នឹងឃើញគេលក់មួយថង់ហ្នឹងមាន5គល់ហើយមួយគល់មួយគល់ហ្នឹងរៀងវែងក្រនក្រនបើដែរ800យេនអស់តហើយអត់ហ៊ានទិញទេបងប្អូននៅថ្លៃពេកហើយដោយសារតានៅប្រទេសនឹងខ្ញុំដាំអត់សល់ហ៎កាលពីមុននេះដាំស្លឹកគ្រៃសល់បានញ៉ាំដល់ឥឡូវហ្នឹងគឺថាកដៅវាស្គាល់កន្លែងដោះមកពេចបន្តិចគឺវានាំគ្នាមកច្បិចស៊ីតអស់អស់អញ្ចឹងគឺថាអត់ហើយត្រូវការញ៉ាំអីតទិញគេបើថាឃ្លានខ្លាំងថ្លៃក៏ហ៊ានទិញដែរហើយបើថាហ៊ានទិញយកមកញ៉ាំប៉ុណ្្នឹងហើយមិនសមចៃណាតែមកគល់អីប្រើ3 4ដងអីណោះដូចថាពេលស្ងោរឬក៏ស្លម្ជូរមួយស្លមួយស្លអញ្ចឹងកាត់មួយកង់ពីរកង់ដំដាក់បងទឹកស្លអញ្ចឹងទៅហើយបើថាយើងឃ្លានសម្លដែលត្រូវការប្រើបុកគ្រឿងអីអាហ្នឹងយើងប្រើតែម្ដងពីរដងអីគឺអស់ហើយម្ដងហ្នឹងឯងព្រោះមួយថង់មានតែ3 4គល់អីហ្នឹងតែបើនៅតាមតំបន់ដែលសម្បូរដំណាំណាដំណាំជនជាតិអាស៊ីយើងពួកគាត់ដាំនឹងគឺមានលក់ធូរថ្លៃតែបើនៅតាមតំបន់ទីក្រុងនេះដែលថាវាឆ្ងាយពីតំបន់គេដាំដុះនឹងគឺរៀងថ្លៃនឹងឯងបងប្អូនអីអូនិយាយទៅនិយាយមកនិយាយចូលរឿងស្លឹកគ្រៃឡើងវែងឡាយចាហើយនិយាយនិយាយដល់ពេលចប់ល្មមចាគឺវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាហើយបញ្ជាក់កន្លែងនេះគឺនៅសួនយូយូគីនៅទីក្រុងតូក្យូថានាំគ្នាទៅមើលស្លឹកឈើប្រែពណ៌ណាប៉ុន្តែទៅដល់ហ្នឹងស្លឹកឈើវាអត់ទាន់ប្រែបានលឿងល្អទេវានៅពណ៌រាងព្រឿងព្រឿងនៅពណ៌ប៉ុណ្ណឹងបងប្អូនវាអត់ទាន់លឿងស្អាតទេហើយនេះវាត្រូវថ្ងៃចាំងផងបើថាអត់ត្រូវចាំងថ្ងៃទេរៀងពណ៌រៀងស្ងាត់ជាងនឹងប្រហែលជាមួយអាទិត្យទៀតនឹងអាទិត្យក្រោយអីបានលឿងស្អាតយើងទៅថតរូបអីគឺឃើញរូបភាពស្អាតហើយចាប់ពីអាទិត្យក្រោយទៀតគឺយើងទៅមើលស្លឹកឈើជ្រុះពេលវាជ្រុះនៅនឹងដីបងប្អូនយើងមើលទៅដូចជាកម្រាលព្រំពណ៌មាសអញ្ចឹងឯងគឺថាឡើងស្អាតម្យ៉ាងពេលវានៅលើដើមសម្រាប់អ្នកចូលចិត្តថតរូបទៅពេលរដូវស្លឹកឈើជ្រុះហ្នឹងគឺស្អាតត្រូវហើយចាឥឡូវវីដេអូនេះគឺដល់ទីបញ្ចប់មែនទេណាបងប្អូនឃើញសកម្មភាពពីគ្រូគេកំពុងសាធុសូមឲ្យម៉ាម៉ាពោគេនិយាយអាពេលពងដើរលេងនោះអត់មានឲ្យពោទេតោះពេលដឹងតែទៅផ្ទះហ្នឹងឲ្យពោត្មងហើយបើថាអត់ពោអត់បានទេណាបងប្អូនតយើងខ្នាញ់ពេកហ្នឹងណាសូមឲ្យគាត់សាធុម៉ាម៉ាឲ្យគួរស្រឡាញ់តិចមកម៉ាម៉ាពោតែដល់ពេលម៉ាម៉ាហ្នឹងរៀងកាច់កងច្រើនពេកដែរហ្នឹងមានអីពីគ្រូគេទ្រាំលេងបានខ្ជិល ដាក់យកដាក់យកតែមក ចា bye bye បងប្អូនទាំងអស់គ្នាជួបគ្នាវីដេអូក្រោយៗទៀត។